ឃើញហើយបងប្អូនអើយនោះដល់នៅលើច្រាំងដូចសត្វកពើអីមិនដឹងទេបងប្អូនអើយនេះកំពុងតែបងសំណាញ់ត្រូវត្រីផងស្រាប់តែលេទៅឃើញនៅលើច្រាំងឡើងកពើភើមកបងប្អូនអើយឲ្យភ្នែកប៉ុនប៉ុណ្ណានៃអស់តបងប្អូននោះសងំឬក៏មលុបគេអត់នៅក្នុងទឹកទេណាបើនៅក្នុងទឹកសង្ស័យបងជាប់បងប្អូនតែនេះចេះឡើងទៅនៅលើច្រាំងដេកសម្លឹងមើលឃើញយើងគប់ដាក់ម្ដុំថ្មប្រាវហត់ចូលទឹកបងប្អូននេះតែវាអត់ចូលទេវាឃើញយើងនៅក្នុងទឹកទៅវាហ៊ានចូលវានៅលើវិញមិនយូរប្រហែលទេបងប្អូនអើយចាប់ឯងចងឲ្យអូសតាមទូកមើលខ្លាំងប៉ុណ្ណាមកឯងធ្វើឯងគ្រាន់បើអីណាមានទេទុកឲ្យឯងចាំស្អែកអីទេចាប់ឯងភ្លាមហ្មងចងក្រឹតកឲ្យអូសតាមទូកបណ្ដោយឲ្យដឹងថាខ្លាំងប៉ុណ្ណាហើយចង់សាកផងមិនបានជាមួយណាបានអូនមួយកយ៉ាណូចងកអូសបណ្ដោយរើដល់បងប្អូនទាញហ្មងទាញហ្មងចងទាញអូសចង់ទាញទូកយើងទៅវិញណាតឹងខ្សែបងប្អូនជិះដល់គោកហើយបងប្អូនជិះដល់គោកហើយដល់ទឹករះមើលទៅណាបាត់ហើយបងប្អូនមើលទាញថ្ងៃណានៃដាក់ឯម្ដងពី3ដបងពី3ចវាបមើលមើលពី3ចវាដាក់បាច់ក្បាលមើលអេចេះមកសងំនៅក្នុងទឹកអានេះបើមិនឃើញទេបើថាត្រីទៀតបងប្អូនក្នុងទឹកបើមិនឃើញថាត្រីណារល់រើដល់បងប្អូនណាចងជាប់កហើយនោះរើបានទឹករះមានអីទៅខ្លាចតែទឹកជ្រៅមិនដឹងតែរះអត់ខ្លាចសោះបណ្ដោយសត្វនេះចាញ់យើងវិញហើយកពើថាមិនកពើនេះបងប្អូនអូហាមកចងាងតាមពិតទៅដូចជាមិនយកទេបងប្អូនដោយសារវាទូចពេកអញ្ចឹងក៏បលែងលេងចាប់វាលេងហ្នឹងណាហើយគោម្ដងហ្នឹងគឺយកវាទៅលែងវិញទេអត់មានធ្វើអីវាទេដោយសារវាទូចពេកហើយណាមួយមកបងសណាញ់ទេបងប្អូនអើយមកបងសណាញ់ដល់ប្រទះឃើញទៅក៏បលែងលេងជាមួយវាសិនទៅហ្នឹងហើយធ្វើតេស្តឲ្យវាបន្តិចអញ្ចឹងណាដល់វាភ័យបន្តិចមើលកុំឲ្យវាមាននួតពេកដល់ជាប់កអញ្ចឹងមានអីសងល់ដែរត្រូវជិះទូកអូសវាទៀតវាចង់បាក់កម្លាំងវាដែរដល់ស្ថឹងហ្មងបងប្អូនអើយនេះតំណាងឲ្យទូចបើធំអីយ៉ាប់របស់វាដែរហ្នឹងបងប្អូនបើធំអីដឹងធ្វើមិនបានទេអានេះខ្សែកូនកពើទេនេះចឹងបានចិត្តតែហ៊ានប្រឡែងលេងចាប់វាលេងហ្នឹងប៉ុន្តែប៉ុណ្ណឹងក៏មិននេះណាបើប្រហែងខំដាច់ដៃដាច់ជើងដែរណាបងប្អូនមិនធម្មតាដែរណាព្រោះអីមើលទៅនេះវាតយហាចងាងហ្នឹងថ្មិញវាជាកោមវាមុខនោះហាចងាងដាក់ក៏ពិតយើងមានធ្វើអីវាទេបងប្អូនឲ្យលែងវាទៅវិញទេគាត់តែបន្លែងលេងសោះហ្នឹងនេះដល់ទៅបាត់អូបានទៅវិញអបដោយដល់ណាដល់ណីទេមកគប់ទៅនោះលឿនណាស់បងប្អូនអើយលឿនមែនតែន